ចាអានឹងពងដាក់ស្គរឬក៏វាផ្សាបឡំឡំប្រៃឡំឡំអូនចានធំមែនចានធំនេះចាំទៀតអូអូខេតាន់ចាំម្សៀលតិចបងបងញ៉ាំបាយសិនហ្នឹងហើយមានតែប៉ះ2មុខហ្នឹងឯងអាវាពួកសំដន់ហ្នឹងអូនឯងក្មេងដែរក្នុងឆ្នាំមុនមិនភ័យឡើយ